បាទសូមគោរពជំរាបសួរបងប្អូននៅក្នុងបណ្ដាញ ហើយជាដំបូងខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការចូលរួមទស្សនានិងការចូលរួមសិក្សារបស់បងប្អូនហើយនិងសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានជួយ សួស្តីពេលព្រឹកនឹងបានន័យថាម៉េចបាទអូហាយ៉ូបានយើងសួស្តីពេលព្រឹកបាទហើយពេលទី2ពេលទី2បានន័យថាខុននីឈីវ៉ាខុននីឈីវ៉ាបានន័យថាគាត់អត់ទៅនូនបានន័យថាយើងសួស្តីដែរសម្រាប់ពេលថ្ងៃត្រង់ពេលថ្ងៃត្រង់និយាយរួមនៅក្នុងភាសាជប៉ុនដូចជាភាសាអង់គ្លេសដែរគឺសួស្តីពេលព្រឹកសួស្តីពេលថ្ងៃពេលល្ងាចពេលយប់ហ្នឹងគឺយើងប្រើខុសៗគ្នាក៏ប៉ុន្តែបងប្អូនចាំថា អពិខនិជីវៈខនិជីវៈសុស្រីពេលថ្ងៃហ្នឹងគឺយើងអាចប្រើជាជា អពិខនិជីវៈនេះបើសិនជាពេលថ្ងៃបងប្អូនអាចប្រើខនិជីវៈពេលព្រឹកក៏បងប្អូនអាចប្រើខនិជីវៈក៏បានដែរអានឹងបើសិនពេលបងប្អូនមិនអាចប្រើមិនបានប្រើអូហាយ៉ូបងប្អូនអាចប្រើខនិជីវៈជំនួសវិញបាទហើយពេលនេះពេលនេះពាក្យរបស់វាគឺខំបាំងវ៉ាខំបាំងវ៉ាយើងចាំថាអសអសអែននឹងបានន័យថាយើងមានសម្លេងអែនក៏បានសម្លេងងក៏បាន ខំបានបាទខំបានបាទបានគាត់អ៊ីវនីងក៏ប៉ុន្តែបងប្អូនអាចប្រើខនិជីវៈបានខនិជីវៈហ្នឹងបានន័យថាគឺយើងប្រើនៅក្នុងពេលល្ងាចក៏បានដែរក៏ប៉ុន្តែបើយើងប្រើចាំពាក្យរបស់វាគឺខំបានបាទបានន័យថា មកចឋានខ្លះក៏ប្រើខនិជីវៈក៏បានដែរដូចជាយើងជាមិត្តភក្តិស្និទ្ធស្នាលនឹងគ្នាយើងរស់នៅផ្ទះជាមួយគ្នាអញ្ចឹងយើងអាចប្រើខនិជីវៈទៅបាទក៏ប៉ុន្តែពាក្យរបស់វាគឺអូយ៉ាសុមីណាសៃអូយ៉ាសុមីណាសៃបាទគាត់ណៃអូយ៉ាសុមីណាសៃបាទហើយយើងចង់សួរគេថាតើសុខសប្បាយអ្នកសុខសប្បាយដែរអត់យើងប្រើពាក្យអូហ្គេនគីដេស្កា ក៏ប៉ុន្តែចាំថាពាក្យអូនៅមុខហ្គេនគីហ្នឹងយើងអាចប្រើក៏បានមិនប្រើក៏បានពាក្យអូហ្នឹងគេដាក់វាផ្លាយជាងយើងប្រើហ្គេនគីហ្គេនគីដេស្កាយើងប្រើហ្គេនគីដេស្កាក្នុងក្នុងនៃដែលយើងស្មើភាពគ្នាយើងជាមិត្តភក្តិយើងជាមិត្តភក្តិរួមជំនាន់រៀនជាមួយគ្នាយើងប្រើហ្គេនគីទៅបើសិនជាយើងនិយាយជាមួយគេដែលមានឋានៈខ្ពស់ជាងយើងប្រើពាក្យមានគួរសមយើងប្រើអូជំនួសទៅ អូហ្គេនគីដេស្កាបាទបាទបើសិនជាយើងសុខសប្បាយទេគេឆ្លើយថាហ្គេនគីដេហ្គេនគីដេបាទហ្គេនគីដេបាននេថាយើងសុខសប្បាយទេបើសិនជាយើងមិនសុខសប្បាយទេបាននេថាយើងអាចប្រើបានពីរគឺហ្គេនគីដេវ៉ារីមាសិនបាទដេវ៉ាយើងចាំថាពាក្យដេវ៉ារីមាសិនហ្នឹងបាននេថាអឺមេស្មាយ៉ារីមាសិនដែរបាទយ៉ារីមាសិនយ៉ារីមាសិនទៅពេលនេះខ្ញុំ បាទសូមអសិស្ស្រ័យផងគឺខ្ញុំនិយាយខុសហើយវាមានស៊ីហើយយ៉ាក់តូចបាទក៏ប៉ុន្តែអាស៊ីហើយយ៉ាក់តូចហ្នឹងវាវាយទៅវាមិនចេញវាចេញយ៉ាក់ធំហ្នឹងដូច្នេះខ្ញុំសូមការអសិស្ស្រ័យផងបាទដូច្នេះហ្គេនគីដេវ៉ារីមាសិនហ្នឹងស្មើហ្គេនគីយ៉ារីមាសិនបាទន័យថាយើងមិនសូវសុខសប្បាយទេបាទថ្ងៃហ្នឹងយើងមានបញ្ហាសុខភាពបន្តិចទុយអីយើងអាចឆ្លើយហ្គេនគីយ៉ារីមាសិនក៏បានយ៉ា ยาวิเมนซีฮันยามาซีฮายามาซียามันซียาเนาะมันเนี่ยแกงกี้ยาอาซีนี่สมเลงนี่ขาวสมพัด
ไม่มองเต้นได้ในการโจรมศึกษาภาษาญี่ปุ่นนี้ปราศจากประจำไงนี่บาสมทลายอำนาจคนหนึ่งสมทลายอำนาจคนเชียร์ในกับการดาวบองโพนศึกษาในสถานที่มีสัตว์ทนายยืนในกฎจังเจตสาญี่ปุ่นบาสมอกคนบาสตีกรงชาชายตายสไตล์โกนรุ่งไอการมีดาใบดาสมตุกยัง